អ្នកនរគ្នាថ្ងៃនេះនាំគ្នាជិះសាឡាងទៅលេងកោះទ្រង់ម្ដងហើយនេះគឺជាសាឡាងដែលយើងត្រូវជិះទៅកោះទ្រង់ដែលយើងត្រូវចំណាយក្នុងមួយនាក់គឺ1000រៀលតែប៉ុណ្ណោះក្នុងការធ្វើដំណើរមួយដងតើអ្វីដែលយើងអាចធ្វើបាននៅលើកោះទ្រង់នេះនៅពេលដែលយើងទៅដល់កោះទ្រង់ភ្លាមអ្នកទាំងអស់គ្នានឹងបានឃើញទីស្នាក់ការរបស់សហគមន៍កោះទ្រង់ដោយសហគមន៍នៅក្នុងកោះទ្រង់នេះមានសេវាកម្មជាច្រើនសម្រាប់ភ្ញៀវទេសចរជ្រើសរើសហើយអ្វីដែលខ្ញុំជ្រើសរើសគឺជាការជិះកង់កម្សាន្តនៅលើកោះទ្រង់និងការស្នាក់នៅមួយយប់ជាមួយនឹងប្រជាជននៅលើកោះទ្រង់តែម្ដងហើយចំពោះអាហារទៀតសោតម្ចាស់ផ្ទះគេញ៉ាំអីគឺយើងញ៉ាំនឹងដូចគ្នាអូជប់សិនប៉ុន្តែយើងក៏អាចកម្មង់អាហារបានដែរបើសិនជាយើងចង់ហើយប្រសិនបើអ្នកបានទៅលេងកោះទ្រង់អ្វីដែលអ្នកមិនត្រូវភ្លេចនោះគឺក្រូចថ្លុង